សាលាភាសាអង់គ្លេស Ethnic យើងមានក្រុម Telegram មួយសម្រាប់រៀនភាសាអង់គ្លេសឥតគិតថ្លៃនៅទីនោះបងប្អូនអាចសួរជាសំណួរតាក់ទងជាមួយនឹងរឿងរៀនភាសាអង់គ្លេសក៏ដូចជាឃើញវីដេអូមេរៀនភាសាអង់គ្លេសផ្សេងៗដែលខ្ញុំដាក់នៅលើ YouTube Facebook អញ្ចឹងបងប្អូនអាចចូលទៅក្នុងហ្នឹងហើយបងប្អូនអាចឃើញវីដេអូទាំងអស់ហ្នឹងសម្រាប់បងប្អូនណាដែលអត់តន់ខ្លាចទៅជាសមាជិកទេក៏បងប្អូនអាចចូលទៅទីនោះបានដែរខ្ញុំប្រាប់បងប្អូនពី group Telegram ហ្នឹងដោយសារវីដេអូមួយនេះគឺខ្ញុំយកចេញមកពីសំណើរបស់បងប្អូនដែលគាត់បានបង្ហោះនៅក្នុង group Telegram ហ្នឹងទេក៏បានសួរខ្ញុំថាតើយើងត្រូវដោះខាត់ខ្លួនឯងយ៉ាងម៉េចឲ្យពេលយើងនិយាយភាសាអង់គ្លេសទៅយើងមានភាពជឿជាក់ជាងមុននៅពេលដែលយើងនិយាយដល់រឿងជឿជាក់រឿង confidence វាមិនមែនជារឿងដែលយើងអាចស្ដាប់កលឹះ 2-3 ទៅយើងអាចធ្វើទៅបានទេប៉ុន្តែបើសិនជាយើងស្ដាប់ពីណាគេដែលគេធ្លាប់មានបទពិសោធន៍ដើរតាមផ្លូវមួយណាហើយគេប្រាប់យើងអំពីវិធីណាមួយយើងគួរតែយកវិធីរបស់គេហ្នឹងទៅពិចារណាដែរពីព្រោះគេធ្វើបានហើយអញ្ចឹងឥឡូវនេះគេប្រាប់យើងនៅពេលដែលនិយាយដល់រឿងនិយាយភាសាអង់គ្លេសខ្ញុំអាចប្រាប់បងប្អូនថាខ្ញុំធ្លាប់បានដើរផ្លូវហ្នឹងយូរឆ្នាំមកហើយខ្ញុំដឹងខ្លះថាតើបងប្អូនអាចធ្វើអីបានដើម្បីជួយឲ្យខ្លួនឯងមានភាពជឿជាក់ជាងមុននៅក្នុងការនិយាយភាសាអង់គ្លេសចឹងឥឡូវនេះខ្ញុំនឹងប្រាប់បងប្អូនពីកលឹះទាំងអស់ហ្នឹងហើយសង្ឃឹមថាវីដេអូនេះកលឹះទាំងអស់នេះបានជាប្រយោជន៍ជូនបងប្អូនចំណុចទី1ធំគឺខ្ញុំចង់ឲ្យបងប្អូនចាប់ផ្ដើមមកកំណត់គោលដៅតូចៗសិនបានហើយមិនបាច់កំណត់គោលដៅអីឲ្យមហិមាឡើងទៅនិយាយថ្លៃសន្ទរកថានៅលើឆាកលើអីទេអត់ចាំបាច់ទេចាប់ផ្ដើមកំណត់គោលដៅតូចៗដែលបងប្អូនអាចធ្វើបានភ្លាមៗឥឡូវហ្នឹងគោលដៅតូចៗនោះឧទាហរណ៍អាចមានជាលក្ខណៈប្រចាំថ្ងៃអញ្ចឹងណាបងប្អូនកំណត់គោលដៅថាខ្លួនឯងត្រូវប្រើប្រាស់ភាសាអង់គ្លេសហ្នឹងដើម្បីយកទៅក្នុងសកម្មភាពជីវិតប្រចាំថ្ងៃរបស់យើងអាចឧទាហរណ៍ពេលដែលយើងទៅហាងពេលដែលយើងទៅសាលាជួបគ្រូពេលដែលយើងទៅថ្នាក់រៀនជួបមិត្តភ័ក្តិត្រូវជជែកវែកញែកនិយាយជាភាសាអង់គ្លេសអញ្ចឹងយើងបង្ខំខ្លួនឯងកំណត់គោលដៅថាយើងត្រូវប្រើប្រាស់ភាសាអង់គ្លេសអានោះចំណុចមួយទៀតនៅក្នុងរឿងគោលដៅតូចៗហ្នឹងបងប្អូនក៏អាចកំណត់គោលដៅជាលក្ខណៈមួយសប្តាហ៍គោលដៅជាលក្ខណៈមួយខែអញ្ចឹងថាតើក្នុងមួយសប្តាហ៍ក្នុងមួយខែហ្នឹងយើងអាចកំណត់គោលដៅថ្មីរហូតទៅថាតើយើងត្រូវធ្វើអីថ្មីពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែគោលដៅក្នុងមួយសប្តាហ៍គោលដៅក្នុងមួយខែអាចជារឿងងាយស្រួលដែរបងប្អូនអាចកំណត់គោលដៅថាក្នុងមួយសប្តាហ៍អញ្ចឹងយើងត្រូវនិយាយជាមួយមនុស្សថ្មីណាម្នាក់ជាភាសាអង់គ្លេសអញ្ចឹងបានម្នាក់ទៀតអញ្ចឹងទៅឧទាហរណ៍នៅក្នុងថ្នាក់បើសិនជាយើងអាសានិយាយជាមួយមិត្តរួមថ្នាក់ណាម្នាក់យើងដូរគោលដៅថាអាទិត្យក្រោយយើងត្រូវទៅនិយាយជាមួយមនុស្សណាម្នាក់ទៀតឲ្យបានអញ្ចឹងគោលដៅនេះសាមញ្ញប៉ុន្តែវានឹងបង្កើនភាពជឿជាក់របស់បងប្អូននៅពេលដែលបងប្អូននិយាយជាមួយមនុស្សច្រើនភាពជឿជាក់របស់យើងក៏វាកើនតាមនឹងអញ្ចឹងដែរចំណុចមួយទៀតនៅក្នុងចំណុចទី1ហ្នឹងដែលបងប្អូនអាចធ្វើបានដែរគឺកំណត់គោលដៅតាមរយៈមេរៀនដែលយើងរៀនតែម្ដងជំនាញ speaking តាមពិតគឺជាជំនាញធំណា speaking skills ហ្នឹងចាំបងប្អូនអាចមើលសភៅអីដែលតាក់ទងមួយ speaking skills សភៅពុំដែលយើងរៀនរាល់ថ្ងៃហ្នឹងនៅក្នុងជំនាញមួយនេះគេប្រាប់យើងហើយអញ្ចឹងពីមួយសប្តាហ៍ទៅមួយសប្តាហ៍យកជំនាញដែលយើងបានរៀនហ្នឹងទៅអនុវត្តទៅខ្ញុំលើកឧទាហរណ៍មួយថាជំនាញ speaking មួយនៅក្នុងសភៅហ្នឹងគេប្រាប់បងប្អូនថានៅពេលដែលនិយាយគួរតែរៀនប្រើប្រាស់ sentence frames sentence starters ឲ្យបានច្រើនឧទាហរណ៍ដូចជា I think I believe in my opinion អីចឹងទៅអញ្ចឹងអាទាំងអស់ហ្នឹងបងប្អូនអាចយកវាមកប្រើប្រាស់ទៅដាក់នៅក្នុងការសន្ទនារបស់បងប្អូនរៀនពីសភៅយកទៅអនុវត្តភ្លាមបងប្អូនឃើញប្រយោជន៍តែម្ដងហើយការអនុវត្តច្រើនហ្នឹងហើយវានឹងជួយឲ្យបងប្អូនមានភាពជឿជាក់ build your confidence ចំណុចទី1ធំបានបញ្ចប់ហើយឥឡូវយើងចូលទៅចំណុចទី2ធំដែលយើងនិយាយអំពីការអនុវត្តហើយនៅពេលដែលបងប្អូនចាប់ផ្ដើមការអនុវត្តនិយាយភាសាអង់គ្លេសបងប្អូនអាចជ្រើសរើសមជ្ឈដ្ឋានមួយដែលផ្ដល់ជាការគាំទ្រមកដល់បងប្អូនវិញកុំចូលទៅក្នុងមជ្ឈដ្ឋានណាដែលគេបន្តប្រអាប់យើងកំពុងតែអនុវត្តយើងអត់និយាយឥតខ្ចោះទេអញ្ចឹងយើងងាយបាក់ទឹកចិត្តបើសិនជាយើងទៅជួបនរណាគេម្នាក់ដែលគេបន្តប្រអាប់យើងគេសោចគេយំទៅលើសមត្ថភាពរបស់យើងអញ្ចឹងណាអញ្ចឹងកុំខ្វល់ពីអ្នកទាំងអស់ហ្នឹងផ្ទុយទៅវិញទៅរកមជ្ឈដ្ឋានមួយដែលយើងអាចអនុវត្តការនិយាយភាសាអង់គ្លេសហ្នឹងបានចំណុចទី1បងប្អូនអាចចូលទៅក្លឹបហើយចូលទៅក្លឹបនេះមិនមែនក្លឹបរំក្លឹបច្រៀងទេផ្ទុយទៅវិញគឺជាក្លឹបរៀនណានៅតាមមហាវិទ្យាល័យខ្លះឬក៏នៅតាមវិទ្យាល័យខ្លះគេមានក្លឹបទាំងអស់ហ្នឹងដែលយើងអាចចូលទៅបានហើយក្លឹបទាំងអស់ហ្នឹងគឺសម្រាប់ឲ្យយើងដុសខាត់ជំនាញណាមួយបងប្អូនចេះរើសក្លឹបណាដែលតាក់ទងជាមួយនឹងរឿង speaking ទៅហើយបងប្អូនចូលទៅក្នុងក្លឹបហ្នឹងចឹងទៅឧទាហរណ៍ការខ្ញុំនៅមហាវិទ្យាល័យខ្ញុំចូលទៅក្លឹបមួយដែលគេហៅថា Toastmaster Club ក្លឹបតាក់ទងជាមួយនឹងរឿងធ្វើបទបង្ហាញខ្ញុំរៀននៅ
សកលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងខ្ញុំចូលទៅក្លឹបបោះវិទ្យាស្ថានភាសាបរទេសក្លឹប debate club អីចឹងទៅចឹងសុទ្ធតែជាក្លឹបដែលដុសខាត់លើជំនាញ speaking របស់យើងហើយលើសពីក្លឹបបងប្អូនក៏អាចប្រើប្រាស់ app បច្ចុប្បន្ននេះបច្ចេកវិទ្យាមានច្រើនបងប្អូនប្រើប្រាស់ app អីចឹងទៅក៏វាជួយដល់ speaking របស់យើងដែរហើយ app មានច្រើនខ្ញុំមិនចង់និយាយ app មួយណាឲ្យជាក់លាក់ទេ app តាក់ទងមួយ speaking មានច្រើនណាស់បងប្អូនអាចរកទៅ app ខ្លះ free app ខ្លះត្រូវបង់លុយទៀតចឹងទៅចំណុចមួយទៀតបើសិនជាបងប្អូនរត់បានទាំងអស់ល្អបំផុតគឺមិត្តភ័ក្តិរបស់យើងឬក៏សមាជិកក្នុងគ្រួសាររបស់យើងបងប្អូនចេះរើសមិត្តភ័ក្តិណាដែលមានគោលដៅស្តៀងយើងគេចង់រីកចម្រើនដែរអញ្ចឹងយើងអាចអនុវត្តនិយាយភាសាអង់គ្លេសនឹងជាមួយគេបានហើយមិត្តភ័ក្តិបែបហ្នឹងមើលពីខាងក្រៅទៅពិបាករកប៉ុន្តែបើសិនជាបងប្អូនបើកចិត្តឲ្យទូលាយតាមពិតមានមិត្តភ័ក្តិយើងដែលចង់រៀនភាសាអង់គ្លេសហើយមានគោលដៅស្តៀងយើងនឹងច្រើនណាស់បងប្អូនបើកចិត្តឲ្យទូលាយទៅនិយាយមួយគេត្រង់ទៅថាយើងត្រូវការដៃគូដើម្បីអនុវត្តនិយាយភាសាអង់គ្លេសអញ្ចឹងតើគេរីករាយចូលរួមជាមួយយើងអត់បើយើងរកគាត់ឲ្យគូបែបហ្នឹងបានណាចូលរួមជាមួយគេទៅបងប្អូននឹងរីកចម្រើនហើយចំណុចទី3បើសិនជារត់បានទាំងអស់តែម្ដងណាបងប្អូនអាចយកខ្លួនឯងជាដៃគូនៃខ្លួនឯងហ្មងយកកាមេរ៉ាដែលខ្លួនឯងមានថតខ្លួនឯងនិយាយភាសាអង់គ្លេសទៅហើយស្ដាប់ទៅបងប្អូនមិនអាចអត់ជឿខ្ញុំទេប៉ុន្តែសមត្ថភាពនៃការស្ដាប់របស់យើងជាទូទៅប្រសើរជាងសមត្ថភាពនៃការនិយាយរបស់យើងចាំបងប្អូនអាចស្ដាប់ខ្លួនឯងនិយាយស្ដាប់ឲ្យបងប្អូននឹងដឹងថាខ្លួនឯងនិយាយខុសកន្លែងណានិយាយត្រូវកន្លែងណាអញ្ចឹងទៅចឹងកន្លែងណាដែលយើងនិយាយត្រូវកន្លែងណាដែលយើងនិយាយប្រសើរហើយពង្រឹងកន្លែងនោះទៀតកន្លែងណាដែលយើងនិយាយរៀងខ្វះខាតអីចឹងទៅយើងដុសខាត់វាបន្ថែមជាងនឹងតិចទៀតហើយបើសិនជាបងប្អូនមានអ្នកណាដែលគេអាចជួយផ្ដល់ជាយោបល់ជាអីចឹងទៅបងប្អូនអាច record វីដេអូខ្លួនឯងនិយាយភាសាអង់គ្លេសហ្នឹងផ្ញើឲ្យគេមើលតែម្ដងជាក់ស្ដែងចុងវីដេអូនេះខ្ញុំនឹងមានលំហាត់ទូចមួយជូនបងប្អូនអាចចូលទៅក្នុង group រៀនភាសាអង់គ្លេសឥតគិតថ្លៃហ្នឹងរកមើលវីដេអូដែលនិយាយពីរឿងជំនាញ speaking នេះហើយខ្ញុំមានលំហាត់មួយគឺចង់ឲ្យបងប្អូន record សំឡេងខ្លួនឯងដាក់ចូលទៅក្នុង comment ក្រោមវីដេអូនេះទៅវាគឺជាលំហាត់មួយហើយខ្ញុំនឹងចូលមើលផ្ដល់ជាយោបល់ជូនបងប្អូនវិញចំណុចទី3នេះគឺខ្ញុំចង់ឲ្យបងប្អូនយកភាសាអង់គ្លេសផ្សារភ្ជាប់ជាមួយនឹងជីវិតប្រចាំថ្ងៃរបស់យើងឧទាហរណ៍បងប្អូននិយាយជាមួយកូននេះអញ្ចឹងទៅបងប្អូនអាចប្រើប្រាស់ភាសាអង់គ្លេសអញ្ចឹងបើសិនជាមានកូនដែលចេះភាសាអង់គ្លេសឧទាហរណ៍បើសិនជាបងប្អូនជាអ្នកដែលចូលចិត្តអធិប្បាយកីឡាអធិប្បាយរឿងធ្វើម្ហូបរឿងអីបងប្អូនអាចប្រើប្រាស់ភាសាអង់គ្លេសបានដែរអាហ្នឹងគឺជាវិធីមួយនៃការអនុវត្តល្អត្រឡប់មកវិញរឿងមើលទូរទស្សន៍ស្ដាប់វិទ្យុស្ដាប់អីហ្នឹងវាជាជំនាញស្ដាប់ listening មែនណាប៉ុន្តែម្ដងទៀតជំនាញស្ដាប់ listening ហ្នឹងគឺវាអាច translate ទៅជាជំនាញ speaking បាននៅពេលដែលយើងស្ដាប់ឮ clear ខ្លួនដែលគេប្រើប្រាស់យើងស្ដាប់ឮគេរបៀបបញ្ចេញសំឡេងហ្នឹងយើងអាចធ្វើតាមគេយកអាហ្នឹងមកដាក់ចូលជំនាញនិយាយរបស់យើងដែរយើងឃើញគេធ្វើអញ្ចឹងយើងអនុវត្តតាមគេអញ្ចឹងទៅយើងរីកចម្រើនតាមគេអញ្ចឹងដែរហើយយូរទៅវាធ្វើឲ្យភាពជឿជាក់យើងនៅក្នុងការនិយាយហ្នឹងកើនជាងមុនអ្វីដែលខ្ញុំត្រូវប្រាប់បងប្អូនចប់ឲ្យមានតែប៉ុណ្្នឹងទេឥឡូវនេះខ្ញុំមានលំហាត់ទូចមួយជូនដល់បងប្អូនធ្វើខ្ញុំមានប្រធានបទទៅទីនេះចំនួន3ទី1គឺ family ទី2គឺ friends family គ្រួសារ friends ហ្នឹងគឺមិត្តភ័ក្តិហើយទី3គឺជា hobbies ចំណង់ចំណូលចិត្តរបស់បងប្អូនខ្ញុំចង់ឲ្យបងប្អូន record វីដេអូខ្លួនឯងនិយាយភាសាអង់គ្លេសរយៈពេលតែ2នាទីបានហើយនិយាយអំពីប្រធានបទណាមួយក្នុងចំណោមប្រធានបទ3ហ្នឹងចូលទៅក្នុង group Telegram រៀនឥតគិតថ្លៃរបស់សាលាភាសាអង់គ្លេស Ednish ទៅបងប្អូនឃើញវីដេអូដែលខ្ញុំកំពុងនិយាយនេះហើយបងប្អូន comment ក្នុងវីដេអូហ្នឹងដោយផ្ញើ record ខ្លួនឯងនិយាយភាសាអង់គ្លេសហ្នឹងទៅខ្ញុំនឹងចូលទៅមើលពិនិត្យមើល record នៃការនិយាយរបស់បងប្អូនហើយខ្ញុំនឹងផ្ដល់ជាមតិជូនទៅដល់បងប្អូនវិញថាតើបើសិនជាបងប្អូនឥឡូវមានសមត្ថភាពភាសាអង់គ្លេសប៉ុណ្ណឹងហើយបងប្អូនអាចធ្វើឲ្យបានទៀតគួរតែដកខាត់ចំណុចណាបន្ថែមដើម្បីឲ្យសមត្ថភាពភាសាអង់គ្លេសខ្លួនឯងរីកចម្រើនទៅមុខទៀត